ម៉ែម៉ែចេញទៅវិញចុះណាតែអាក្តាមឯងប្រកាសដែរថៃអីនោះមិនម៉ាក់ឯងនៅកដោឯងក៏បានដែរធ្វើអីទេចេញទៅវិញចុះនេះសុំសម្រាប់សិនបានហើយប្លុកចេញទៅក្រៅសិនទៅតោះពួកគេទាំងពីរនាក់ក៏បានដែរចេញទៅបាត់ដែរនេត្រាអូនអូននៅណានឹងនេត្រានេត្រាចាក់អើអីចំកដុំឆែប ចាប់បានសៀកហាកូននេះចាញ់គេចាញ់ចាញ់កុំខ្វល់ដែរទោះឈ្នះទោះចាញ់ណាក៏អូននៅតែជាប្រពន្ធរបស់បងដែរមើលបងថើបមួយមើលអឺវ៉ាឡើងក្អូបហ្មងណា ស្អុយមកខ្លាំងណាស់តែចេញទៅលុបមកតែ បាទទទួលបញ្ជាប្រពន្ធសម្លាញ់ហាហានេត្រានេត្រាគឺជាខ្មោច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  បងអាដាមអូនគឺជាប៉ុនរបស់បងណាហេតុក៏បងមកចិត្តតែមានចឹងបងអាដាមបងអាដាមកុំទៅចោលអូនអីណាអូនគ្មានទីពឹងទេបងអាដាម នេត្រាហេតុអីក៏ទៅជាបែបនេះអញ្ចឹងហេតុអីបានជាអូនគឺជាខ្មោចអញ្ចឹងនេះបងបងបានឃើញអូនផ្ទាល់នឹងភ្នែកទេបងនៅតែមិនដឹងថាអូនគឺជាខ្មោចរហូតហេតុអីក៏ទេវតាលេងសើចនឹងយើងបែបនេះបើចូលជាឲ្យពួកយើងទាំងពីរនាក់បានជួបគ្នាហើយស្រឡាញ់គ្នាបែបនេះទៅហើយចាំបាច់អីខ្ញុំឃើញប្រពន្ធរបស់ខ្ញុំគឺជាខ្មោចអញ្ចឹងបើចូលជាលះបង់ទៅហើយមិនក៏មិនលះបង់រហូតដល់ពេលខ្ញុំស្លាប់ទៅមិនក៏បង្ហាញក្រោយពេលដែលពួកយើងស្រឡាញ់គ្នាខ្លាំងបែបនេះអញ្ចឹងទេវតាអយុត្តិធម៌ខ្លាំងណាស់ខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំណាស់ហើយដែលក៏ពង្រត់ខ្ញុំទៅបែបនេះអញ្ចឹងហើយដែរក្តីឈឺចាប់សោកសៅក៏បានកើតឡើងលើឧត្តមយ៉ាងគួរអាណិតជាទីបំផុតលុះយប់ឡើង បងអាដាមបើទ្វារអូនចូលផងអូននឹងក្រែរងាខ្លាំងណាស់បងអាដាមហេតុអីក៏បងមកចិត្តចោលអូនបែបនេះបងអាដាម សំលេងសំលេងនេត្រានេត្រានេត្រាហេតុហេតុអីបានជាអូនមករកបងទៀតអូនក៏ដឹងដែរថាពួកយើងមិនអាចស្រឡាញ់គ្នាបានទេអូនគឺជាខ្មោចឯបងវិញគឺជាមនុស្សពួកយើងនៅភពពីរផ្សេងគ្នាអញ្ចឹងហើយអូនទៅចាប់ជាតិចុះណាបងបងនៅតែស្រឡាញ់អូនចិត្តរបស់បងមិនដែលបំភ្លេចអូនឡើយតែតែពួកយើងមិនអាចនៅជាមួយគ្នាបានឡើយគឺមិនអាចនៅជាមួយគ្នាបានពិតមែនណាអូនណាអូនទៅចាប់ជាតិទៅណា អូនដឹងថាពួកយើងគ្មានវិធីរស់នៅជាមួយគ្នាដោយកាលពីមុនវិញទេតែអូនសុំត្រឹមតែបានឃើញមុខបងតែប៉ុណ្ណោះប៉ុណ្ណឹងណាគឺអូនអស់ចិត្តទៅហើយ តែតែតែបងបានអត់អីទេចាំបងនឹងចេញទៅណែជប់សិនឧត្តមកូនកុំចេញទៅអីណាកូនប្រយ័ត្នមានគ្រោះថ្នាក់ទៅណានេត្រានាងមិនមែនជាមនុស្សឡើយនាងគឺជាខ្មោចណាអញ្ចឹងហើយគ្មានសុវត្ថិភាពទេសម្រាប់កូនណាកូនម៉ែខ្ញុំជឿលើនេត្រាថានេត្រានាងស្រឡាញ់ខ្ញុំខ្លាំងណាស់នេត្រាមិនធ្វើបាបខ្ញុំឡើយជឿខ្ញុំចុះណាម៉ែឧត្តមក៏បានដើរចេញទៅក្រៅដើម្បីទៅជួបនេត្រា បងអាដាមទីបំផុតណាបងព្រមចេញមកជួបអូនហើយអូននឹកបងខ្លាំងណាស់ អត់ទេនេត្រាកុំចូលមកអីណា អូហេតុហេតុអីហេតុអីបានចោលអូនប៉ះបងមិនបានអញ្ចឹងនេះនេះបង ឲ្យឲ្យបងសុំទោសផងណានេត្រាអូនបងគ្មានបំណងអាក្រក់លើអូនឡើយបងធ្វើនេះក៏ព្រោះតែបងចង់ការពារខ្លួនតែប៉ុណ្ណោះក្នុងខ្លួនបងមានខ្សែចង្កេះដែលលោកគ្រូក៏បានធ្វើមកឲ្យបងដើម្បីមិនឲ្យអមនុស្សធ្វើបាបបងបានបងបងបងមិនមែនចង់ថាអូនធ្វើបាបបងទេតែតែតែបងធ្វើបែបនេះគឺដើម្បីសេចក្តីសុខរបស់យើងទាំងសងខាងតែប៉ុណ្ណោះបងបងសង្ឃឹមថាអូននឹងយល់ពីបងណា អូនដឹងអូនដឹងថាពេលនេះពួកយើងមិនអាចប៉ះគ្នាមិនអាចនៅជិតគ្នាបានទេព្រោះតែអូនគឺជាខ្មោចតែអូនគ្រាន់តែចង់ឲ្យបងដឹងថាអូនណាស្រឡាញ់បងខ្លាំងណាស់ស្រឡាញ់បងខ្លាំងបំផុត បងក៏ស្រឡាញ់អូនដូចគ្នាបងពិតជាចង់អោបអូនចង់នៅចិត្តអូនចង់ថ្នាក់ថ្នមអូនដូចកាលពីមុនខ្លាំងណាស់តែអ្វីអ្វីមិនអាចកើតឡើងដោយការគិតរបស់ពួកយើងបានឡើយអញ្ចឹងហើយអូនទៅចាប់ជាតិចុះណាបងនឹងចងចាំអូនក្នុងចិត្តបងជានិច្ចណា តែអូនមិនទាន់អាចចាប់ជាតិបានឡើយព្រោះអូនជាប់ចំណងកម្មជាមួយនឹងមនុស្សម្នាក់ដល់រាប់ណាអូនមិនទាន់សម្លាប់គេបានទេអូននឹងនៅតែវិលវល់នឹងនៅតែខ្លាចជាខ្មោចតែហោងបែបនេះរហូត តើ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 ម្នាក់នោះជានរណាគេទៅហើយឯងក៏គាត់ជាអ្នកសម្លាប់អូនមែន គេគឺជាមនុស្សអាក្រក់ជាមនុស្សអាក្រក់ខ្លាំងបំផុតជាមនុស្សដែលអូនមិនអាចលើកលែងបានឡើយអឺប៉ុកយើងដើរមកដល់ឆ្ងាយដែរហើយអើយើងត្រឡប់ទៅវិញទៅហើយប៉ុកព្រោះម៉ែក៏នៅផ្ទះតែម្នាក់ឯងបើសិនជាគាត់បាត់យើងយូរប្រកាសជាគាត់បារម្ភជាមិនខានទេហើយណាមួយខ្ញុំក៏ដូចជាឃ្លានបាយហើយដែរប៉ុក ទៅបារម្ភអីពីម៉ែរបស់ឯងនោះគិតតែពីរឿងយើងពីរអ្នកវិញទៅវាល្អជាង អឺតើតើពុកនិយាយបែបហ្នឹងចង់បានន័យថាម៉េចពុកនិយាយពីចម្លែកបែបហ្នឹងអញ្ចឹងពុក ចម្លែកអីវាមិនចម្លែកពេកទេតែឪពុកចុងដ៏ស្រស់សង្ហាម្នាក់នេះនិយាយទៅកាន់កូនចុងដ៏ស្រស់ គេអញឪនឹងឯងមែនអញគ្មានជាប់សាច់ឈាមអីមួយនឹងឯងទេអញ្ចឹងហើយស្ងាត់មាត់ភ្លាមទៅអញមិនឪនឹងឯងទេ អត់ទេបងគាត់ធ្វើមែនណាបងលេងខ្ញុំទៅអើយបងលេងខ្ញុំទៅបងលេងទៅអើយឆែណាបង បិទមាត់ភ្លាមទៅ លេងជួយផងជួយផង ហ៎ជួយហ៎ណែ អអអអអ យើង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 គ្មានចេតនាទេយើងគ្មានចង់សម្លាប់ឯងទេតែតែតែនឹងឯងវារឿងក្បាលពេក បងបងកុំកុំកុំទៅណាជួយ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 ខ្ញុំខ្ញុំអឺហើយវាក៏បានយកសាច់របស់អូនទៅកាប់ជាកំណត់រួចយកទៅដុតចោលពេលនេះធាតុរបស់អូនណាកំដៃអូនមិនអាចចូលទៅយកវាបានឡើយព្រោះផ្ទះរបស់វាគឺព័ទ្ធដោយខ្សែសីមាចិត្តឆឹងសម្បីតែខ្លួនរបស់វាក៏មានពាក់ខ្សែកមរណៈដែរ អូននឹងរងចាំថ្ងៃមួយមកដល់អូននឹងសម្លាប់វាសម្លាប់ឲ្យវេទនាសម្លាប់ឲ្យវេទនាជាទីបំផុត នេត្រាពីរំងប់ដោយការមិនចងពីលះបង់ការសម្លាប់លោកមេភូមិនោះចោលទៅអូនព្យាយាមសំកុសលឈប់សម្លាប់មនុស្សទៀតទៅបងដឹងថាអូនណាមានចិត្តល្អអូនមិនចង់ធ្វើរឿងទាំងនេះឡើយបងនឹងជួយអូនឲ្យតែអូនសន្យាជាមួយនឹងបងណាថាអូននឹងលះបង់ឈប់តាមយាយីជីវិតមនុស្សតទៀតបងចង់ឃើញអូនបានចាប់ជាតិបងមិនចង់ឃើញអូនណានៅវល់វល់តែតៅបែបនេះឡើយ តែអូនមិនអាចធ្វើបានទេដល់រាបណាវាមិនស្លាប់ចិត្តរបស់អូនណាក៏មិនស្ងប់ដូចគ្នា អត់ទេអូនអត់ចង់ធ្វើវាទេបងដឹងថាអូនណាមិនអាក្រក់ទេនេត្រាប្រពន្ធរបស់បងណាគឺជាស្រីល្អជាស្រីដែលពោរពេញទៅដោយស្នាមញញឹមជាស្រីម្នាក់ដែលមិនចេះចង់កំហឹងអ្នកណាឡើយបងនឹងជួយអូនបងនឹងទៅផ្ទះលោកមេភូមិដើម្បីយកទាមឲ្យអូនវិញណាសំខាន់បងសុំអូនតែម្យ៉ាងទេសុំអូនណាកុំសម្លាប់មនុស្សតទៀតណាសូម្បីតែលោកមេភូមិក៏ដោយ តែអូនមិនអាចធ្វើបានទេដល់រាបណាវាមិនស្លាប់ចិត្តរបស់អូនណាក៏មិនស្ងប់ដូចគ្នា អត់ទេអូនអត់ចង់ធ្វើវាទេបងដឹងថាអូនណាមិនអាក្រក់ទេនេត្រាប្រពន្ធរបស់បងណាគឺជាស្រីល្អជាស្រីដែលពោរពេញទៅដោយស្នាមញញឹមជាស្រីម្នាក់ដែលមិនចេះចង់កំហឹងអ្នកណាឡើយបងនឹងជួយអូនបងនឹងទៅផ្ទះលោកមេភូមិដើម្បីយកទាមឲ្យអូនវិញណាសំខាន់បងសុំអូនតែម្យ៉ាងសូម្បីតែលោកមេភូមិក៏ដោយ បានអូនព្រមអូនព្រមធ្វើតាមបងគ្រប់បែបយ៉ាងអូនស្រឡាញ់បងខ្លាំងណាស់បងឧត្តម បងក៏ស្រឡាញ់អូនដូចគ្នាអ្នកអ្នកអ្នកភូមិដើរមកហើយអញ្ចឹងអញ្ចឹងបងចូលទៅក្នុងផ្ទះវិញសិនហើយណាស្អែកបងនឹងទៅផ្ទះលោកមេដើម្បីលួចយកធាតុឲ្យអូនណា ខ្ញុំមកសាច់ឡើងរឹកពោះទៅហើយហើយថៃនោះអាដាមវិញនិយាយមួយពីណាគេហ្នឹង ទៅទៅណាអូនទៅវិញចោលទៅវិញចោលអូមីងហើយទៅណាមកណាមីងទាំងយប់អញ្ចឹងនោះ អូទៅមកពីកដោសាប់តសោនៅចុងភូមិហ្នឹងណាហើយមកឈរសង់ទីម៉ងអីម្នាក់ឯងនៅកដោកដៃដូចបុកប្រុកប្រៃប្រាប់ប្រាប់ហ្នឹងមិនខ្លាចខ្មោចប្រពន្ធឯងមករោទេអី អូអត់ខ្លាចទេមីងខ្ញុំជឿថាវិញ្ញាណរបស់ប្រពន្ធខ្ញុំណាមិនអាក្រក់ទេហើយនាងណាក៏មិនធ្វើបាបអ្នកភូមិយើងដែរមីងមីងជឿចុះណាព្រោះនាងណាជាស្រីល្អខ្លាំងណាស់នាងមិនចេះចង់កំហឹងជាមួយពីណាគេទេមីង អើឲ្យតែវាដូចមាត់ទេតែចេះតែមានហ្មងឯងនេះនៅជាមួយខ្មោចមកអាយុហើយអត់មានដឹងថាប្រពន្ធខ្លួនឯងខ្មោចអញ្ចឹង ខ្ញុំឆ្ងល់ខ្លួនឯងដែរហ្នឹងមីងអញ្ចឹងខ្ញុំចូលទៅក្នុងសិនណាមីងសប្បាយតាមផ្លូវណា អត់ដាំហេតុអីបានជាពួកយើងមិនអាចរស់នៅជាមួយគ្នាយូរជាងនេះបានបងពិតជាមនុស្សល្អខ្លាំងណាស់អូនស្រឡាញ់បងខ្លាំងណាស់ លុះស្អែកឡើងមិនកើតទេលោកតាធ្វើបែបហ្នឹងមិនបានទៅហើយចុះបើខ្ញុំមានបញ្ហានោះតើពីណាគេមកទទួលខុសត្រូវខ្ញុំទៅខ្ញុំមិនស្លាប់បាត់បង់ជីវិតសូន្យឈើងហើយទេអីមិនអាចទេវាមិនអាចឈ្នះលើយើងបានទេព្រោះធាតុរបស់វានៅនឹងយើងអញ្ចឹងហើយធ្វើតាមអ្វីដែលយើងប្រាប់ចុះជីវិតរបស់ឯងយើងជាអ្នកធានាឲ្យតែតែតែខ្ញុំបើមិនប្រថុយទេធ្វើយ៉ាងណាទៅឯងអាចរស់នៅបានស្ងប់សុខអស់មួយជីវិតនោះ ថែរក្សាខ្លួនផងណាកូនម៉ែសង្ឃឹមថាអ្វីអ្វីនឹងអាចត្រឡប់មកដូចដើមសារជាថ្មីចុះណាសង្ឃឹមថាកូនណាអាចយកវាមកបានដោយសុវត្ថិភាពចុះណាកូនបាទម៉ែទុកចិត្តលើខ្ញុំចុះទោះជាយ៉ាងណាក៏អ្នកត្រាធ្លាប់ជាប្រពន្ធរបស់ខ្ញុំដែរខ្ញុំមិនអាចឈប់អបដៃមើលខ្មោចប្រពន្ធខ្ញុំត្រូវអាសត្វបណ្ដែតវិលវល់តែតោបែបនេះទេអញ្ចឹងខ្ញុំទៅសិនណាម៉ែចាកូនសុខសប្បាយតាមផ្លូវណាកូន ទៅទៀតហើយទៅភូមិនឹងទៀតហើយភូមិនឹងហើយជាអ្នកបង្កើតរឿងអញ្ចឹងហើយយ៉ាសង្ឃឹមថាភូមិនឹងជាអ្នកបញ្ចប់រឿងទៅចុះណាសូមម្ចាស់ទឹកម្ចាស់ដីជួយថែរក្សាឧត្តមកូនខ្ញុំមកឲ្យមានសេចក្តីសុខសុវត្ថិភាពទាំងទៅទាំងមកផងចុះកុំឲ្យគេចាប់បានឲ្យសោះណាឧត្តមក៏បានធ្វើដំណើរចេញទៅបាត់ទៅលុះយប់ឡើងនេះនេះខ្ញុំមិនហ៊ានចេញទៅទេលោកតាខ្ញុំខ្ញុំខ្លាចខ្លាំងណាស់ឲ្យឲ្យឲ្យខ្សែកមកខ្ញុំវិញមិនណាលោកតាអើយបើបើអត់ខ្សែកអញ្ចឹងច្បាស់ជាវាសម្រាប់ខ្ញុំជាមិនខានទេលោកតាពេលវេលាមានមិនច្រើនទេបើយប់នឹងកន្លងផុតទៅយើងនឹងរងចាំរហូត ដល់15ថ្ងៃទៀតទើបធ្វើវាបានចុះបើសិនជាវាមកសម្លាប់ឯងក្នុងអំឡុងពេល15ថ្ងៃនោះតើវាជាកំហុសរបស់អ្នកណាមិនជាកំហុសរបស់ឯងទេអីអើយបាទបាទបាទលោកតាអញ្ចឹងអញ្ចឹងលោកលោកតាចាំជួយខ្ញុំផងណាខ្ញុំខ្ញុំចេញទៅហើយអញ្ចឹង លោកមេភូមិក៏បានដើរចេញទៅក្រៅបាត់ទៅទាំងគ្មានខ្សែកនៅជាប់ខ្លួន ឆាប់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 ចេញភ្លាមមកខ្មោចខ្មោចខ្មោចចង្រៃយើងយើងមិនខ្លាចនាងទេនាងនាងនេត្រានាងខ្មោចតៃហោងនាងនាងខ្មោចចង្រៃយើងយើងគ្មានខ្សែកនៅជាប់ខ្លួនទេឆាប់ឆាប់ចេញភ្លាមមកយើងយើងគ្មានខ្សែកនៅជាប់ខ្លួនទេយើងយើងយើងគ្មានខ្សែកនៅជាប់ខ្លួនទេឆាប់ឆាប់ឆាប់ចេញភ្លាមមក មានមានខ្មោចអន់មានខ្មោចគ្មានមេបាបដៅមានខ្មោច no good ចេញចេញមកយើងយើងមិនខ្លាចនាងទេ ហេតុអីបានជាផ្ទះលោកមេភូមិចោតវាចោលអញ្ចឹងឱកាសល្អរបស់យើងហើយចូលទៅយកធៀបសិន នាងនាងនាងចេញមកនាងនាងខ្មោចចង្រៃ នាងនាងខ្មោចចង្រៃ អាកចាស់ល្មមកាមឯងមករកសក្តីស្រាប់តែខ្លួនឯងទេដំបងយើងថាយើងលើកលែងឲ្យហើយតែឯងទេឯងជាអ្នកចង់ស្លាប់ អញ្ចឹងហើយឯងក៏មិនទោសយើងឲ្យសោះយ៉ា លោកតាជួយផងហឹនាងខ្មោចចង្រៃចូលមកក្នុងនេះមកនោះនោះនោះគឺជាធាតុតាវាវាប្រហែលជាធាតុរបស់នេត្រាហើយនេត្រាទីបំផុតបងរកឃើញហើយ ពេលនេះខ្ញុំអាចរស់នៅស្រួលបានហើយយើងអាចកម្ចាត់វាបានហើយ ហ៎ពេលនេះធាតុរបស់នេត្រាមានបញ្ហាហើយឆាប់ត្រឡប់ទៅវិញភ្លាមទៅថាម៉េចមានបញ្ហា នោះចាប់ហើយយកបានមួយក៏ធ្លោចេញមួយទៀតអញ្ចឹងចាំនឹងថាឧត្តមអាចយកធីរបស់នេត្រាចេញពីផ្ទះលោកមួយពូបានអត់ណោះហើយចុះនេត្រាវិញនឹងអាចត្រឡប់ទៅចាប់ជាថ្មីវិញទេចម្លើយទាំងអស់នេះនឹងមានបង្ហាញជូននៅក្នុងភាគបន្តទៀតអូមែនភ្លេចប្រាប់ណាភាគ